หนึ่งไอ้ดำเอียนดีเนี่ยแต่จะแก้ได้ค่าในสมาคมเดี๋ยวนี้หาทางอังโดปาซิฟิกนี่คือมีการส่งเรื่องงานนี้แต่ยังคือผู้รับผิดชอบบ้างแต่ในสันบาสในโลกโลกในสมาคมนี่ที่ผมจองถึงเรื่องปีสมาคมติดในสมาคมนี่คือជាសមាគមនៃគីបកាតឡើងតាំងពីឆ្នាំ1929នោះហើយរីកចម្រើនធំធាត់ណាស់គីប្រមូលផ្ដុំប្រទេសដែលនៅជុំវិញមហាសមុទ្រប៉ាស៊ីហ្វិកនិងមហាសមុទ្រឥណ្ឌាណាណាប្រជាប្រទេសណាដែលអ្នកដែលស្រាវជ្រាវសិក្សាអំពីប្រវត្តិសាស្ត្រនេះអញ្ចឹងឈ្មោះដើមគេថាបូរេប្រវត្តិសាស្ត្រតែប៉ុន្តែការស្រាវជ្រាវគឺគេបានស្រាវជ្រាវទៅលំទៅលាយណាស់យើងមើលក្នុងប្រជាប័ត្រទាំង63ដែលគេដាក់នេះគឺមិនមែនតែបរិពរិប្រវត្តិសាស្ត្រទេណាទាំងប្រវត្តិសាស្ត្រទាំងលើចំណុចសំខាន់សំខាន់នៃប្រវត្តិសាស្ត្រនឹងបុរាណវិទ្យាណានឹងបុរាណវិទ្យាអញ្ចឹងហើយយើងសង្កេតឃើញថាថ្ងៃនេះការប្រជុំលើកទី20នេះដែលនៅទីក្រុងសៀមរាបប្រហែល4ឆ្នាំមកគេប្រជុំម្ដងតែមុននឹងគេប្រជុំនៅវៀតណាម4ឆ្នាំមុនគេប្រជុំនៅហ្វីលីពីន4ឆ្នាំមុនគេប្រជុំនៅឥណ្ឌូនេស៊ីនៅប្រទេសផ្សេងៗណាលើកជាលើកទី1ដែលមានអ្នកនិយាយជាង700នាក់នៅអ្នកចុះឈ្មោះជា speaker ជាង700នាក់អញ្ចឹងគឺជាទំហំនៃសន្និបាតមួយធំណានៅដែលមានអ្នកនិយាយជាង700នាក់ហ្នឹងមានប្រធានបទ63ហ្នឹងហើយយើងអាចស្រកស្រង់ប្រធានបទហ្នឹងខ្លះឲ្យជួយថាជាប្រធានបទដែលគ្រប់ដំណប់មិនមែនទៅអូរេប្រវត្តិសាស្ត្រទេគឺពោះពីប្រវត្តិសាស្ត្រហើយថ្ងៃនេះក៏លោកយានឌីឌីលោកក៏សប្បាយរីដែរនៅដែលមកប្រជុំសន្និបាតនៅទីក្រុងសៀមរាបដែលជាទីតាំងរបស់ប្រសាទអង្គរបរមវិជាហើយដែលជាទីតាំងក៏ដូចជាទីតាំងនៃនៃបរមវិជានៅកម្ពុជាដែរតែបើតាមរិទ្ធិគណៈបរមពាក្យបរមវិជាវាទទួលទលីណាស់ទទួលទលីណាស់អញ្ចឹងការសិក្សាក៏អាចទៅអនាគតដែលសង្ឃឹមថាតាមរយៈសន្និបាតនេះគឺសមាគមឥណ្ឌូប៉ាស៊ីហ្វិកគឺនឹងអាចនឹងបង្កើនទំនាក់ទំនងអាចចាប់អារម្មណ៍កាន់តែខ្លាំងដល់សារៈសំខាន់នៃអង្គរបាទហើយអង្គរនេះគឺតាំងពីរយៈពេលមកហើយអង្គរមិនបានស្ថិតនៅកំបាំងដល់យើងទៅជំនឿថាប្រព័ន្ធការតាមខិតទៅជាកណ្ដាលព្រៃណាគឺឥឡូវនេះវាលិចម្ដែទៅលើសកលលោកវាលិចម្ដែទៅលើសកលលោកគឺប្រទេស40មកនេះសតតែជាអ្នកស្រាវជ្រាវសតជាសាស្ត្រាចារ្យធំធំណាហើយគេមកធ្វើជាវាគ្មិនអញ្ចឹងពីខែ6ខែ7ឆ្នាំ2013យើងក៏មានប្រតិភូ1450អ្នកនៅមកពី190ប្រទេសនៃបេតិកភណ្ឌពិភពលោកគេមកដែរអញ្ចឹងហើយគឺនេះគឺថាយើងអាចមានមូលដ្ឋានជាតិសាស្ត្រអង្គរមិនទឹកទៅកំបាំងរាត្រីដូចដែលយើងស្រកទឹកពីមុននេះគឺសាស្ត្រអង្គរអត់ដែតនៅលើទង់ជាតិអត់ដែតនៅលើអាកាសហើយដែលទៅពិភពលោកទាំងមូលស្គាល់ស្រាប់សំខាន់ទៀតអាយដាំដែលបើតាមអាយដាំមានប្រសាសន៍នេះជាឱកាសមួយដែលសម្រាប់កម្ពុជាបង្ហាញពីបរិយាប័ន្នរមណីយដ្ឋានជាច្រើនដល់អ្នកឯកទេសបរទេសតើកម្ពុជាក្រុងនឹងបង្ហាញអីខ្លះនៅក្នុងកិច្ចប្រជុំពីបរិយាឋាននៅក្នុងប្រទេសនេះបាទនៅក្នុងប្រជុំនេះក្រៅអំពីវាគ្មិន729អ្នកបរទេសអ្នកស្រាវជ្រាវដែលគេចុះឈ្មោះមួយហើយហ្នឹងមានវាគ្មិនខ្មែរយើងជាង30អ្នកបាទដែលនឹងបង្ហាញអំពីកំណាយពរេប្រវត្តិសាស្ត្រនៅកម្ពុជាដែលយើងបានធ្វើជាបតបតព្រោះនៅកម្ពុជាយើងក៏មានកំណាយប្រវត្តិសាស្ត្រពីរនៅខេត្តបាត់ដំបងហើយពីបញ្ជាក់ថានៅក្នុងទឹកដីអាស៊ីអាគ្នេយ៍ហ្នឹងក្នុងទឹកដីកម្ពុជាយើងនេះមានមនុស្សរស់នៅតាំងពី8000ឆ្នាំមុនគឺសក្ការាយបាទអញ្ចឹងនៅកំណាយរៀបហ្នឹងតែផលរៀបហ្នឹងគឺអ្នកនៃត្រូវជាខ្មែរយើងនឹងធ្វើបទពិសោធន៍ជូនសន្និបាតនៅក្នុងឱកាសនេះព្រោះគេប្រជុំអាទិត្យប្រជុំម្ដងប៉ាណែល7បាទនេះហើយតំណាងធ្វើ7អាទិត្យអញ្ចឹងគឺនឹងមានប្រជារបស់ដែលច្រើនហ្នឹងមិនយើងហៅថា580ហើយគេនិយាយមកចែកទៅបាទIf you would like to say something to the press,
Have I got any questions or just make a statement? I mean, the national water, but yeah, can I have a lot of IPPA issue? Then I would like to know what is the important or the main point for meeting in this time? The main reason we are meeting in Cambodia is that it is a center of archaeology and cultural heritage for the world. Mm-hmm. And it was a great place to hold a conference that would bring people from 40 countries around the world to discuss archaeology and cultural heritage in Cambodia, in Asia, in the Pacific, and around the world. Angkor is a great attraction, and it's a very important scientific site. So it was a perfect place. I think Cambodian fellow will be very impressed with 729 speakers from the. I think one reason that it is so big at this conference is that Angkor and the archaeology and cultural heritage of Cambodia is so important for the world. Mm-hmm. Everybody recognizes it. Everybody in the profession of archaeology and cultural heritage wants to come and see it. Yeah. So we have a huge meeting. Thank you. Just one question. You know, given the fact that more than 700 participants from more than 40 countries attend this 2020 conference, what does it mean to Cambodia political stability and peace and in terms of tourism? Does that mean Cambodia is one of the key global tourist destinations in the world in terms of cultural aspect, cultural tourism? Certainly. I think Cambodia is, without question, one of the most important cultural heritage destinations in the world. There are others, of course, but everybody recognizes Cambodia, everybody recognizes Angkor, and it's a model for people in Asia and around the world for using cultural heritage for peace and prosperity and development. What is your message to the outside world about Cambodia? It's a wonderful place to visit. It's a wonderful place to come and do what I do for my living, archaeology and cultural heritage, but more generally, I've been here 3 times with my family. It's a wonderful place to visit. Yeah. So thank you. Okay, thank you very much.